ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាទេបំផុតអ្នកនាងឈិនសុធារីរកបានអុកញ៉ាសង្ហាម្នាក់ស្រឡាញ់នាងស្មោះដោយគាត់ពោលពាក្យពេញពេញមាត់បែបនេះថាចាប្រិមិត្តមួយចំនួនប្រហែលជាជ្រាបដឹងហើយថាបាទទោះទៅបើកចំហពីចំណងស្នេហ៍ថ្មីនឹងអុកញ៉ាសង្ហាក្នុងរយៈពេលខ្លីក៏ពិតមែនតែអតីតតារាចម្រៀងឈិនសុធារីហាក់ត្រូវបានមហាជនកំពុងតែចាប់ក្រសែភ្នែកមើលពីប្រេងវាសនាខ្ពង់ខ្ពស់របស់អ្នកនាងចាដោយឡែកក្នុងនោះបន្ទាប់ពីសាងស្នេហ៍នឹងអ្នកថ្មីក្រោយស្ពាយឈ្មោះជាមេម៉ាយច្រើនឆ្នាំហើយនោះអ្នកនាងឈិនសុធារីបាត់ជាទទួលបានសុភមង្គលនិងជោគជ័យយ៉ាងខ្លាំងទាំងជីវិតគូនិងរបររកស៊ីរបស់ខ្លួនយ៉ាងណាមិញក្រោយចាប់ដៃសាងស្នេហ៍ជ្រើសយកអុកញ៉ាវ័យក្មេងរូបសង្ហានោះហើយឈិនសុធារីត្រូវបានខ្លាយជាជំទាវក្នុងនាមជាភរិយាដោយបានគ្រប់គ្រងមុខជំនួញពីគូស្នេហ៍ដូចជាក្រុមហ៊ុនអចលនទ្រព្យក្រុមហ៊ុនcosmetic និងភោជនីយដ្ឋានជាច្រើនកន្លែងទៀតផងជាក់ស្ដែងស្របពេលនឹងភាពជោគជ័យលើមុខចំនួននោះដែរអុកញ៉ាដែលជាម្ចាស់ចិត្តរបស់អ្នកនាងឈិនសុធារីបានចេញមុខមកទម្លាយរឿងពិតមួយរបស់អ្នកនាងឈិនសុធារីដោយអុកញ៉ារូបនោះបានផ្ដល់តម្លៃនិងហៅអ្នកនាងឈិនសុធារីជាឧត្តមភរិយាយ៉ាងពេញមាត់សារនេះដែរអុកញ៉ាសង្ហាបានរៀបរាប់ថាប្តីជាទូកប្រពន្ធជាច្រវាស្ត្រីដែលខ្លាំងមិនមែនស្ត្រីខ្លាំងខាងប្រច័ណ្ឌឬខ្លាំងតាមប្តីនោះទេអ្វីដែលត្រូវខ្លាំងនោះគឺអាចថែទាំមើលគ្រួសារដ៏តូចមួយនេះឲ្យរុងរឿងគុណធម៌សិលធម៌សុជីវធម៌ការគោរពគ្នាជាឧត្តមភរិយាដ៏ឧត្តមថ្លៃថ្លាក៏ប្រសើរនឹងបានបំពេញនៃជីវិតយ៉ាងពេញលេញដោយឡែកក្រោយឃើញការបង្ហោះសារនោះហើយមហាជនអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនក៏បានចូលរួមអបអរសាទរនិងរំភើបចិត្តជំនួសអ្នកនាងឈិនសុធារីដែលបានរកឃើញគូគាត់ពិតរបស់ខ្លួនដែលស្រឡាញ់ឲ្យតម្លៃនិងលើកតម្កើងអ្នកនាងគ្រប់រឿងរ៉ាវផងដែរចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា